ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមជំរាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាជាថ្មីម្ដងទៀតដែលថ្ងៃនេះខ្ញុំបាទនឹងលើកប្រធានបទមួយដែលទាក់ទងជាមួយនឹងពេលអធិដ្ឋានចិត្តនឹងថាតើអត្ថបទនេះមានអត្ថន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅមានសុភាសិតមួយបានពោលថាដើម្បីឲ្យក្របព្រួយចូលទៅកាន់នគរឋានសួគ៌បានលោកអ្នកត្រូវតែយឺតធ្នូបាញ់ឲ្យពេញមួយទំហឹងយើងឃើញថាអ្នកលើកឡើងកម្រងសម្ដីក៏ពងតែប្រៀបធៀបការអធិដ្ឋានទៅនឹងក្របព្រួយដែលបានបាញ់ពីចម្ងាយបានសប្ដាហ៍ថ្ងៃនេះយើងអាចប្រៀបធៀបការអធិដ្ឋានទៅនឹងទូរស័ព្ទដែលអាចតាក់ទងគ្នាពីចម្ងាយបានដើម្បីឲ្យយើងអាចប្រើប្រាស់ការអធិដ្ឋានឲ្យបានល្អយើងត្រូវតែមានការហ្វឹកហាត់លុតដំខ្លួនឯងក្នុងការចំណាយពេលអធិដ្ឋានដោយឥតឈប់ឈរនៅក្នុងឯកសារនេះយើងនឹងពិនិត្យមើលព្រះបន្ទូលរបស់ព្រះយេស៊ូវតាក់ទងជាមួយនឹងការអធិដ្ឋានចេញពីកាន់គម្ពីរម៉ាថាយជំពូកទី6ខទី5រហូតដល់15ជាទូទៅការអធិដ្ឋានដល់របំផុតកើតឡើងនៅពេលដែលយើងមានទុកព្រួយមិនមែនពេលយើងកំពុងតែអស់សប្បាយនោះទេប៉ុន្តែនេះមិនមែនមានន័យថាយើងត្រូវតែអធិដ្ឋាននៅពេលដែលយើងមានទុក្ខព្រួយនោះឡើយតែយើងគួរអធិដ្ឋានគ្រប់ពេលវេលាដូចនៅក្នុងការកំពីអេពីសូតជំពូកទី6បានលើកឡើងសេចក្តីអធិដ្ឋានដ៏ល្អកើតឡើងនៅពេលណាដែលស្មារតីរបស់យើងស្ថិតនៅក្នុងភាពបន្ទាន់ភាពទន់ខ្សោយនិងនៅពេលរំលឹកការជាបន្ទាន់ប្រសិនបើយើងពិតជាដើរដោយជំនឿនោះការអធិដ្ឋានរបស់យើងពិតជានឹងមានការផ្លាស់ប្ដូរក្នុងជីវិតរបស់យើងដ៏មានប្រសិទ្ធភាពជាមិនខានសប្ដាហ៍ថ្ងៃនេះតើបងប្អូនញែកពេលសម្រាប់ចំណាយពេលជាមួយនឹងព្រះជាម្ចាស់ដែរឬទេតោះចូលយើងមើលពីអ្វីដែលព្រះយេស៊ូវបានបង្រៀនតាក់ទងជាមួយនឹងការអធិដ្ឋាននៅក្នុងកាន់គម្ពីរម៉ាថាយជំពូកទី6ខទី5រហូតដល់15ពេលណាអ្នកអធិដ្ឋានចូលគុំធ្វើដោយមនុស្សមានពុតតែគេចូលចិត្តឈរអធិដ្ឋាននៅក្នុងសាលាប្រជុំនិងនៅជ្រុងម្ខាងដើម្បីឲ្យគេមើលឃើញនោះឡើយខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាគេបានទទួលរង្វាន់របស់គេហើយតាមខគម្ពីរនេះយើងឃើញថាព្រះអង្គបានលើកឡើងពីរបៀបដែលយើងមិនគួរធ្វើទី1ចូលគុំធ្វើដោយមនុស្សមានពុតគេចូលចិត្តឈរអធិដ្ឋាននៅក្នុងសាលាប្រជុំនិងនៅជ្រុងផ្លូវដើម្បីឲ្យគេមើលឃើញត្រង់ឃ្លានេះមនុស្សមានពុតគឺសំដៅលើមនុស្សដែលពាក់ម៉ាស់ដើម្បីសម្ដែងប្រៀបដូចជាទូលខោនព្រះយេស៊ូវក៏ពងតែប្រៀបធៀបពួកក្រិចដែលជាអ្នកសម្ដែងទៅនឹងរបៀបដែលយើងមិនគួរធ្វើពេលដែលយើងអធិដ្ឋានការអធិដ្ឋានគឺជាការដ៏សំខាន់ណាស់ក្នុងជំនឿសាសនាយូដាពួកគាត់អធិដ្ឋាន3ដងក្នុងមួយថ្ងៃហើយអ្នកខ្លះចាប់ផ្ដើមធ្វើនៅកន្លែងសាធារណៈដើម្បីជាការសម្ដែងឲ្យអ្នកដទៃឃើញតែនេះមិនមែនមានន័យថាយើងមិនគួរអធិដ្ឋាននៅទីសាធារណៈទេប៉ុន្តែសំណួរដែលយើងគួរសួរខ្លួនឯងគឺត្រង់ថាតើពេលយើងអធិដ្ឋានយើងធ្វើសម្រាប់ឲ្យនរណាឃើញយើងជាការបង្ហាញឲ្យមនុស្សម្នាឃើញឬក៏ជាការចេញពីចិត្តឲ្យព្រះជាម្ចាស់ទតឃើញបើជាការសម្ដែងឲ្យអ្នកដទៃឃើញនោះរង្វាន់របស់យើងបានត្រឹមតែគេឃើញប៉ុណ្ណោះយើងអាចអធិដ្ឋាននៅទីសាធារណៈបានហើយអ្វីបានជាយើងថាដូច្នេះបានព្រោះយើងឃើញនៅក្នុងកាតគម្ពីរយូហានជំពូកទី17ព្រះយេស៊ូវបានអធិដ្ឋាននៅមុខពួកសាវកតែអ្វីដែលសំខាន់នោះគឺថាព្រះអង្គធ្វើបែបនេះមិនមែនជាការបង្ហាញឲ្យអ្នកដទៃឃើញទេប៉ុន្តែដើម្បីឲ្យព្រះជាម្ចាស់ទតឃើញវិញទីតាតោះចូលយើងបន្តទៅមុខទៀតនៅក្នុងកាន់គម្ពីរម៉ាថាយជំពូកទី6ខទី7ពេលអ្នកអធិដ្ឋានចូលកំពូលពីអប្រយោជន៍ទុនទួនដោយពួកសារតីឡើយត្បិតពួកគេស្មានថាព្រះរបស់គេនឹងស្ដាប់គេព្រោះគេពោពាក្យជាច្រើនទី2ចូលកំពូលពីអប្រយោជន៍ទុនទួនពាក្យថាពួកសារតីសម្បើទៅលើសាសនាផ្សេងៗសាសនាដតីតែងតែហៅឈ្មោះព្រះរបស់ពួកគេម្ដងហើយម្ដងទៀតដោយគ្មានការគិតគូរអ្វីទេការអធិដ្ឋានគឺមិនមែនជាការសូត្រពាក្យពេចន៍ដល់ដារដានោះឡើយប៉ុន្តែជាការឆ្លើយឆ្លងជាមួយនឹងព្រះជាម្ចាស់អត្ថន័យដ៏ពិតនៃការអធិដ្ឋានគឺការនិយាយជាមួយនឹងព្រះជាម្ចាស់ការស្ដាប់ព្រះជាម្ចាស់និងការប្រកបគ្នាជាមួយនឹងព្រះជាម្ចាស់សប្ដាហ៍ថ្ងៃនេះតើបងប្អូនកំពុងតែធ្វើបែបនេះដែរឬទេកំពុងតែឆ្លើយឆ្លងជាមួយនឹងព្រះជាម្ចាស់ឬក៏បងប្អូនអធិដ្ឋានឲ្យទៅរួចពីមាត់ដោយមិនចេញពីចិត្តអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់នាទីផ្លូវពិតតាំងពីដើមរហូតដល់ចប់ដោយសារតែពេលវេលាយើងបានមកដល់ហើយហើយនាទីផ្លូវពិតសន្យាជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតខណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិត
្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំ